មក unboxing អីវ៉ាន់ baby មួយខ្ញុំទាំងអស់គ្នា។ ម៉ាមីកូនទី3នេះគ្រាន់តែដឹងថាអូនភេទស្រីភ្លាមគឺចាប់ផ្ដើម shopping ហើយចាអត់មានចាំយូរទេឥឡូវនេះទៅបាន25សប្តាហ៍ចាតែអីវ៉ាន់ shopping អូនគឺមកដល់ច្រើនច្រើនខ្លាំងមែនតើអូយគាត់តែមកកញ្ចប់អ្នកទាំងអស់គ្នាមើលនេះសតអាវអូនអូជឹកជឹកចឹងណាធម្មតាកូនស្រីដឹងហើយធីមកូនស្រីគ្នាយើងគឺក្អៅស្អាតស្អាតមែនតើលើកមកមួយមួយនិយាយពីថាអូយមកថង់អីចឹងណាមាន4 5ចឹងណាអូយនិយាយដល់ស្អាតស្អាតមែនតើសម្រាប់កូនស្រីឯងដែរតែកុំសូវទិញច្រើនពេកទិញច្រើនពេកអូនឆាប់ធំណាស់ប៉ុន្តែធំមិនធំវាមិនបានវាស្អាតណាទៅអូយចូលមកដល់នេះវិញអានេះគឺជាប្រទេសសម្រាប់បិទការពាររបួសព្រោះខ្ញុំត្រូវការសម្រាប់វះកាត់ចឹងខ្ញុំត្រូវការប្រទេសហ្នឹងដើម្បីបិទកុំឲ្យជំរាបទឹកចូលមកដល់វា unboxing កសែងអូយមាន6ស្ទាប់មាន4ស្ទាប់ទីណាអូយយកមកអស់ហើយចាកសែងខ្ញុំទិញយ៉ាងច្រើនព្រោះកសែងយើងត្រូវប្រើប្រាស់ច្រើនមែនតើមានតាំងពីកសែងទូចកសែងធំដើម្បីជុតទឹកមួយទឹកជោគជុតខ្លួនអូនណាចូលមកដល់អានេះគឺសលៃគាច្រាំងដាតមានតាំងពីអាយើងប្រើដៃយើងនឹងប្រើជាសលៃដូចសលៃក្បាលជាចឹងហើយមានប្រដាប់ព្យួរកៅចូលមកដល់កៅអូនទៀតនេះអូយនិយាយទៅគឺកៅច្រើនមែនតើនិយាយទៅ unboxing មកសុទ្ធតែចង់ចង់សុទ្ធហួតឌីណាធំបានអូអត់ទិញមិនលោកអើយតែញ៉ាយកូនស្រីលើកនេះហ៎មកបានម៉ែមានតែប៉ុណ្នេះនេះបានម៉ែកៅសម្រាប់ពាក់នៅពេទ្យហើយចូលទៅមុខទៀតគឺកៅអូនទៀតហើយមានកៅក្នុងកៅក្រៅក៏ពីលើអីចឹងមកដល់កម្រាលតិចអានេះជួយបានទាំងត្រជាក់ខ្នងអូនហងការពីជំរាបទឹកផងនិយាយទៅគឺស្រួលភេះភេះពេលដែលអូនគេងអូនអីអូនអត់ក្រៅខ្នងចឹងណាហើយអត់មានអីទេគឺកៅទៀតហើយអ្នកនរគ្នាកៅខ្ជុកខ្ជុនចឹងណាធំបាននេះ អានេះវាអាវវិញចាស់មានមានក្នុងទៀតអូយកបាក់តក់ឡើងអូយមួយនេះក៏ស្អាតដែរនិយាយទៅខ្ញុំអត់ទៅទិញឈុតវាដាក់អូន baby មកនេះខ្ញុំឆ្លៃឲ្យអញ្ចឹងទៅនេះនេះនេះហើយមានលីអូហើយតែសុំជើងពាក់បោមក តែផាឆ្ងល់ក្នុងវីដេអូហ្នឹងគឺខ្ញុំអត់សូវមានកៅអៅសាយទូចគឺសាយទូចខ្ញុំទិញតិចមែនតើពីច្រើនខ្ញុំទិញសាយធំធំពីអូន6ខែឡើងទៅអូនអាយុមកខួបអីចឹងអញ្ចឹងអ្នកនរគ្នាបាច់ភ័យថាពាក់អត់តាន់អីទេអូនសូមចាប់ត្រឹមហ្នឹងសិនណាដោយសារវាវែងពេកចាំជួបគ្នាទៅ part 2។